ស្គាល់ណាយូយូកូនហ្នឹងហ៎កាលឯងតាមកទីកើតព្រិចលូតដល់ដំបូលអានេះនៅឈឹងអាហ្នឹងមកអីពេតហ្នឹងដឹងពេតប្រុសពេតស្រីអញបើឲ្យពេតប្រុសមកអញបុកទម្លាយចាំងចូលមកអូយសុំជួយអបអរសាទរផងចាលោកតាទទួលបានចៅប្រុសមួយអណាតាអណាចៅខែងចៅតាឯងហីពេលហ្នឹងបានរៀនបានសូត្រអត់ទេចាបានតាមានវិជ្ជាជីវៈត្រឹមត្រូវហ៎ចាខ្ញុំមានសញ្ញាបត្រតាតាមានសញ្ញាបត្រក៏មិនដឹងអណាតាអណាអូហ៎ចៅពួកក្មេងទៅណាចុះនៅហ្នឹងហ្នឹងអ្ហ៎អញហ្នឹងឯអណាទៀតអូបងសុំជួយអបអរសាទរផងបងអូយមកឯងចេះចឹងមិនធ្វើពេនចាចាបងចាអើបងតាវាមកអីនៅក្នុងចាចាអញ្ជើញចូលបងចាអញ្ជើញចូលពុកមាត់សយឲ្យគេហៅបងសុំតែហៅតាបងក៏បងទេបងអរគុណឯណាណាប់ចិត្តបានបង្កើតកូនញ៉ាសស្អាតឯបងមួយយ៉ានេះមុខដូចអៅដូចតំណើបែបម៉ែវាស្រឡាញ់អៅចេះមកទួនអានទឹកចង្ក្រៅណាក់នេះណៃនេះណៃនេះណៃណាក់នេះណាងនេះណាងអឺណាគេហេឡូសួស្តីជុំហើយជួណាអញ្ញាណាសួស្តីជុំអានេះនិយាយប៉ុណ្ណឹងអត់ឈឺទៀតហើយតាមកហ្នឹងហើយមកធ្វើអីមកយកហ្នឹងហ្នឹងហើយនោះមិនបាយដឹងហ៎គាត់តែកើតភ្លាមមកដល់ភ្លាមហឺនេះមានការមានក្បាលដោះហើយក៏ដឹងដឹងមកខ្ញុំបំពេញទួនាទីរបស់ខ្ញុំទួនាទីមិនហើយស្លាប់ញ៉ៃខ្លួនអញអត់ទេហ៎ហើយអត់ឲ្យមិនបាយដឹងយកបាច់ការយកអីអីមកអស់នេះយកតាមគេគេឲ្យមកយកមកហ្នឹងអាណាឲ្យយកមកគេទេតាមទូរស័ព្ទអ่ะឯណាលេខទូរស័ព្ទមានលេខទូរស័ព្ទភ្លេចបាត់ហើយអូអមែងនេះនេះម៉េចនេះយកមកមកបងញ៉ាំនេះអមែងសញ្ញាខ្ញុំហ៊ីអមែងជួយសញ្ញាខ្ញុំតិចខ្ញុំហើយអស់សញ្ញាម៉េចហើយអស់សញ្ញាហើយយកពូនអញអញអានទូអាណាទូខោទៅហ៎អេពូនអមែងខ្ញុំយកទៅស្រីទៅអាយកយកអីយកហ៊ីបើប្រុសខ្ញុំយកហ៎ឡាម៉េចអញអត់សញ្ញាហ៎អញមានទំនាក់ទំនងមកអាណាបានមកការមកនេះអរិយអរិយអ៊ំអរិយខ្ញុំអរិយខ្ញុំអត់បាច់ស្អីបាទអរិយអរិយអត់ពេកហើយគុណអរិយអរិយអ៊ំអរិយបានការញុំរីករាយហ៎ការនេះការមកណាអើយរកាយលោកកុំស្អីដាក់ញុំខ្លាំងខ្លាំងពេកនិយាយចំរឿងឯងធ្វើបាត់ភ្នែកទេខ្ញុំឆ្ងល់ណាស់នេះឆ្ងល់ខ្លាំងឃើញការញុំខ្ជិបមកហ្នឹងថៃការការការអ្នកដំណងអ្នកដំណងបានការញ៉ាំគ្រឿងកដោអញ្ញឹមហ៎កដោកដោស្អីគេហ៎កដោអីអញជួយកដោអីកដោអីហ៎កដោអីបានមកវិញណាហើយកូនស្វាតែចាំងាប់ចោលហើយអញងាន់បើផ្អល់ពេតនោះហើយអាណាប៉ាប៉ាខ្ញុំបានអូនមួយណាស់ហើយអ្នកអូនហ្នឹងហើយអើចៅអូល្អណាស់ចៅតាកូនប្រុសប៉ាប៉ាខ្ញុំខំណាស់ប៉ាហើយចុះណោះអត់មានឃើញផ្កាប៉ាទិញយកមកឲ្យនៅណា
អាចចង្រៃណាដាក់ផ្កាចូលក្នុងធុងសំរាមក៏ហើយជាអ្នកលក់នៅហ្មងអើយប៉ាមានណាចង្រៃណាទៀតទេអូអូសម័យនេះបើមិនប្រច័ណ្ឌមិនស្ទាវអូមែនហ្នឹងប៉ាเกเล่งหายเอ้ยมาละวาเปียงหายมาเอามาละเว้ยเอ้ยมาละวากะลกกะดงจาพระยาเตียดใดวันสลายให้มันทาวไอ้มือมือวันทมทาวเว้ยว่าดิไอ้มาเนี่ยเอ้ยมาว่าដឹងណាស់ម៉ាមិនពុំមកពុំមកអេងមកអាលមកអេងមកអឺមកអញចែកមួនគេសិនមួនស្អីគេអ្នកត្រូវមួនអញមួនអីគេមានអ្នកត្រូវមួនអញអញដឹងអញអញដឹងមិនគេណាដឹងមិនដឹងមុខសញ្ញាត្រូវមួនយ៉ាអីគេមានអ្នកត្រូវមួនទៀតដែរឲ្យអ្នកត្រូវមួនមួយមកអរគុណហើយណាអូហើយត្រូវហើយហ្នឹងត្រូវហើយហើយការកូនវាមានមានកូនកាមនុស្សនៅខូចទេជុំមនុស្សនៅខូចមិននិយាយខូចខូចមែនអីចាហើយមានកូនកាហើយនៅខូចឆ្ងល់អើយឆ្ងល់ម្នាក់ទៀតពាក់កាសធ្វើអត់លឺមែនឆ្ងល់ហើយអញ្ចឹងមកហៅកើតមកណេះមកទំនៃធ្វើអូភីវឯងគូអូកាទេឥឡូវកុំក្រុមមកផ្លៃលើធ្វើស៊ីសាហាវសើហៅកាលើឆាអីអីអានឹងព្រោះតាងព្រោះតាងអើយយាយជួយព្រោះតាងតើអត់ទៅយាយឃើញឃើញអស់ហើយបងប្អូនធ្វើការលើឆាកគេមុនអញចង់ដៃលើឆាកដែរទៅអើទៅចឹងក៏ទេហ៎ហើយចែកមកហៅអញហ៎តែហៅអញអញហៅពុនអញហ្នឹងមានពុនណាយីអញស្បាត់ទៅឯងស្បាត់ពួកម៉ាក់ស្លាញ់ហ្នឹងណាឯងស្លាញ់អញអញស្លាញ់វិញឡើយអញស្លាញ់ឲ្យពួកបាក់អញឡើយអញឯងស្លាញ់ទៅស្លាញ់មែនអូយស្លាញ់ជាប់ជាប់ស្លាញ់ជាប់អូយឡាជ្រៀតដល់ហាពីរនេះយ៉ាតាម៉ាណាពុនអញណាពុនអញអញមកដឹងអញមើលថែពុនឯងអើពុនអញយកអីមកផឹកទៀតបើអញអញតាផឹកចុះហៅការពុនអញអត់ប្រាប់អញយកអង្គុយកាន់ហ្នឹងអាមួនអញមួនអញអាយអញឆ្ងល់ពុនឯងក៏ធ្វើបងឿកតើមួយប្តីមកនិយាយលេងនិយាយសើចអីមានកូនការហើយឈប់ខូចណាសម្លេងហើយគឺមានតែប្រវត្តិហ្នឹងឯងប្តីខ្ញុំអានេះគឺពូលដូចអាខោនហ្នឹងអូប៊ីប៊ីមួយមើលបើប៊ីប៊ីមួយមើលប៊ីដែរម៉ាចាំប៊ីអាចឆ្លាញ់គ្រាសម្បោះក៏បើភ្នែកមិនទាន់ដល់បើភ្នែកមិនទាន់ដល់ចុះអាណាផឹកបិទភ្នែកអានេះបានប្តីមកផ្ទះគឺឯងបើនេះឯងជួបាប្តីដើរផឹកក្រៅផ្ទះបាត់ຕ້ອງធ្វើហេហ្នឹងហើយនោះរមមុខហ៎ឯងឆ្ងាញ់របស់ផ្ទះគេហ្នឹងហ៎មិនចេះនៅផ្ទះឯងខ្លាចទេរបស់ខ្លួនឯងស៊ីមិនបានហ៎អើហើយស៊ីមិនបានស៊ីតែផ្ទះគេផ្ទះគេអានេះរួមចាអញ្ជើញភាសាទៅខ្ញុំថាឲ្យឆ្ងាយខ្ញុំទេចុំ
ចឹងណាស់ណាឯងមិនចកែបើឯងចកែផោះអូបើអញចកែអញចាប់ងាប់កុំភ្លើពេកចកែណាស់ចេះហៅការកូនហើយឥឡូវហ្នឹងគង់មកហៅការកូនទៀតហ៎ហៅហើយហើយកូនពុនដើមពុនចុងហ៎ហៅដងឯងចង់ឲ្យអញបោកមែនអីអានេះអានេះអានេះសັດដេកទៅដាស់សັດឲ្យព្រੂੰចាអាចសួរតាប់តោះកូនពុនដើមពុនចុងអញមានពុនល្មាណឯពុនល្មាឯមិនដឹងចាហែងចាអញតែមួយពុនអញនេះអញនិយាយមកអញពវៀនច្រឡឡើងលើមកអោអញពុនណាអញរត់តែធัวទេហ្នឹងហើយធัวនឹងកតិនស្រីហ្នឹងធัวមើលមើលប្រៃពីពីមួយមើលម៉ែមើពុនម្លាញ់ពុនម្លាញ់បានហើយពុនម្លាញ់មើពុនពុនម្លាញ់ឲ្យចាក់ពុនអញមែនទេមើពុនម្លាញ់ឲ្យតិចមើពុនម្លាញ់ច្រឡប់មកកភ្លៀងមកហីមកកភ្លៀងឲ្យចាស់ហែងមិនម្លាញ់អានេះមិនពុនហែងអានឹងមិនពុនម្លាញ់ចុះអញមានចំទាស់ស្អីហើយអញឲ្យបានពុនម្លាញ់ទៅទៅតែអញ្ចឹងកម្មស្រួលទៅគាត់តែញ៉ៃញ៉ៃទេកូនពីររឹកម៉ែឯងរឹកម៉ែគាត់អាមិត្តភ័ក្រអោបតិចតួចអោបតិចតួចបានពុនវាខ្ញុំលួចអោបឡើងអញ្ចឹងអញ្ចឹងមកសម្លាញ់គ្នាអញ្ចឹងទៅមកសម្លាញ់មកឲ្យប្រពន្ធបានដែរអញ្ចឹងខ្ញុំធ្លាប់ឲ្យប្រពន្ធវាបានហើយលួចឲ្យប្រពន្ធអត់មែនកាលនោះអាចស្វឹងហ្នឹងអូមកញ៉ាំសំបីតែប្រពន្ធក៏ចែកគ្នាឲ្យដែរណាចុះក៏ឲ្យទៅមានខុសអក្ខរាវិរុទ្ធស្អីណែប្រមាក់ចេះផាហេហើយនៅតែតតែតមងារនឹងចង់ល្មិចងារហ្នឹងឯងមើលទៅវាឌៀងទៅឲ្យវាម៉ាត់ទៅអញស្វឹងតិចតិចអញមើលមុខវាបើឯងឡោតឲ្យវាម៉ាត់ទៅឯងអញមើលមុខទៅឃើញសុកវិស័យឈ្មោះហ្នឹងញ៉ែផឹកអត់ទេបើទេផឹកទៅអញទៅហើយឃើញថ្ងៃមួយថ្ងៃអត់មានធ្វើការធ្វើអីទេអង្គុយតែពិផឹកហ្នឹងទៅណាអាណាឲ្យផឹករត់ឲ្យកំពុងខ្ចាយអស់អីយ៉ាតិចតិចកូនអញមកអញឲ្យម្រាមសួរឯងដល់ហើយកូនអញស្អាតអាណាអានេះតើមកពីណាហ្នឹងកូនកូនតើមធ្វើខ្លួនហើយចាតើជន់ចាស់ឈួតចឹងកូនចាស់អង្គុយវាមិនមើលក្មេងវាសួរវាសួរទៅចាវាសួរហើយមិនធ្លាក់ធ្លាក់ភ្នែកមកចិហៀងហីម៉ែមកទៅដល់ទៅផ្ទះអើយម៉ោង4មិនទាន់មកដល់មើលអីមិនធ្លាក់ចាំអង្គុយនៃក្មេងជំរាបសួរជំរាបសួរពូអូតើកូនទៅរាក់ទៀតទីខ្ញុំបដៅអញ្ចឹងអូខេសុបអឺណែល្អថ្ងៃហ្នឹងអើយកូនសុំរំខានតិចណាហ្នឹងហើយពុកកូនមានការតិចអាឪពុកអាផឹកមកសុំរំខានណាហើយដាក់វានិយាយមើលអីគេថ្ងៃហ្នឹងពូម៉ាក់កូនមកលេងផ្ទះហ្នឹងណាហ្នឹងហើយប៉ាថ្ងៃថ្ងៃពូម៉ាក់មកលេងចង់សំណូមពរប៉ាថ្ងៃហ្នឹងសុំឲ្យប៉ាឈប់ផឹកមួយថ្ងៃពីស្អីគេពូម៉ាក់សាម៉ាណាអីគេអូអេហាមិនកូនអាពូម៉ាក់មកលេងសាប់បញ្ជាឲ្យឈប់ផឹកចឹងហ្មងតែបាត់ឈប់ស្ដាប់ខ្ញុំនិយាយសិនចង់ឲ្យពុកឯងឲ្យអ៊ំហ្នឹងលើកមុខលើកមាត់ខ្ញុំបន្តិចទៅចុះរងឲ្យមុខកូនឯងអញជន់ភ្លេចណីមែនអត់ទេបើពុកឯងផឹកចឹងឲ្យគេមកលេងផ្ទះកូនស្រីកូនស្រីខ្ញុំនិយាយផឹកផឹកកខ្វក់ស្អាប់ញ៉ាំញ៉ាំញ៉ាំពិសាពិសាអរេគ្រូសាអញនិយាយញ៉ាំញ៉ាំអ៊ំឯងហ្នឹងក៏ចឹងដែរដើរញ៉ាំស៊ីឲ្យផ្ទះគេពេញហ្នឹងមែនហ្នឹងហ៎ហើយកូនអូកូនអញមិនមកពូកបាត់ហើយនេះវាកាត់ទំនើងតាមម៉ែវាហ្នឹងឥឡូវចាស់ហើយកូនសុំពីអ្នកបងស្រីមួយថ្ងៃឯងមិត្តភក្តិមកលេងអញ្ចឹងមកលេងមកលេងទៅអញទៅទៅមិត្តភក្តិស្អីគឺអោឯងបកកើតធានដាញ់ណានេះវិញណាអ្នកតែស្គរអញ្ចឹងតា
ម៉ែឥឡូវគិតម៉េចនេះឥឡូវហៅមកកូនមិនអីទេម្ដងមកកាលមកមកហើយឯងខិតទៅម្ខាងទៅឲ្យកូនមកម្ខាងមកបើថាបដាច់ផឹកនឹងមិនបានមិត្តភក្តិប្រុសហើយស្រីប្រុសឯងជឿឯងជឿឯងជឿតែប្រុសហើយវាមិនមិត្តភក្តិទេវាមិនមិត្តភក្តិទេហើយចាំរឿងរឿងអ៊ំឯងមិនគ្រូសាគេតាឯងខំជាងឯងឪទៀតអូអានេះអញខាំងខាំងចំនួនអញខាំងចំនួនអូពូខ្ញុំសុំកាត់មួយទៅចុះពួកឯងពួកម៉ាក់ប៉ាខ្ញុំហ្នឹងមែនពួកម៉ាក់អីចឹងប្រុសដូចគ្នាចឹងស្រឡាញ់គ្នាមែនហីអើមើលមកសុំកាត់អញអូណាកូនមើលតែអោកូនមើលតែភ្នែកវាដឹងតែស្រឡាញ់ឪប៉ុណ្ណាហើយឥឡូវទៅមកមកបាក់មកមកបាក់ពួកអាចារ្យឲ្យមកណាឲ្យមកណាមើលសុំអីមិនហាមឃាត់ទេឲ្យមកយើងផឹកតែយើងទៅម្ដងមកកាត់អីមកនេះកុំឲ្យទៅជន់ជាមួយឪឯងមកខាងនេះប៉ាពិបាកនិយាយគ្នាដល់តើឲ្យទៅតាពីរនាក់នេះទៅគ្នាគេនេះមកអូជំរាបសួរក្មួយជំរាបសួរមិត្តភក្តិអានហ្នឹងណាអីសង្ហាសង្ហាដែរអពុកម៉ែឯងខ្ជិលចុះអូនអូនណាអូនចាំចុះពួកប្រមឹកមកពីណាមកខ្ញុំតើទៅទៀតឥឡូវមកខ្ញុំអូយអូយមិត្តភក្តិមិត្តភក្តិទៀតឲ្យសាប្រមឹកហេឯងជំរាបសួរណានោះហើយជន់ក្បាលអញតែជំរាបសួរអត់ដឹងទេអ៊ំឃើញអ៊ំមកហូមអញ្ចឹងឡៃលោខ្មែងវាដឹងអញ្ចឹងខ្ញុំដឹងក្បាលទេហើយឪម៉ែឯងជាបដៅពួកឯងហ្នឹងអើឯងណាគេអូទៅពួកឯងគេមកលេងផ្ទះម្ដងកុំចំដីខ្លាំងហេវាសិនថាពួកនឹងមកពីណាផឹកស្អីគេផ្ទះអញតើគេចូលផ្ទះហើយនៅផ្ទះអញបាត់ថៅដាញ់នេះប៉ាយើងទំនើបណាអញមើលមកពួកឯងពីនឹងអត់ល្អប្រមាណទេណាពូໃຫយហ្នឹងបងកំសិស្អប់ចំដីគាត់តែយើងឥឡូវប្រមាណទៅគាត់មកអង្គុយក្មួយអង្គុយកុំប្រកាន់តាសវឹងអញ្ចឹងឯងនឿយក៏អត់ចិត្តទេអត់ដឹង10 20ទេអង្គុយនេះកុំសិនតែអញអត់ដឹង10 20កូនពីអត់ដឹង10 20ចាំបាត់ដឹង10 20ដែរនិយាយឲ្យក្មេងអញ្ចឹងហ៎ញ៉ៃបើមិនឆ្លើយចាក់ស្អីស្អាតដែរកាត់មុខមកស្អីនិយាយអញ្ចឹងឯងស្មានតែអត់មានកទីយកូនជួយរៀបមិត្តភ័ក្តិអាម៉ែយកមកហូបយកអីមកឲ្យលឿហ៎តែយកស្វាយមកវិញមកអាកូនជូមឡាម៉ែទាំងកូនយកចិត្តប្រុសណោះនេះម៉ែអូចំអីគេអីគេចាមកវិញហើយមើលអញអុយជើងមន់ស្វាយនេះបើថាមន់ដុតនឹងមួយនឹងមិនគ្រាន់ប្រាប់មិញណាមិញទៅទិញឲ្យមួយទៀតហេបើសល់ចាល់មកអញស៊ីផងម៉ែក៏ជួខ្វាយអើម៉ែជួខ្វាយស៊ីតែជើងមន់ហ្នឹងទៅបានហើយអញវាយពូនអញរាល់ថ្ងៃស៊ីតែអាហ្នឹងឯងគេមកមកភ្លើងមន់ដូចទៅមួយនេះអរគុណវិលម៉េចអូយម៉ែអញចាក់ខ្មាស់គេទេអើម៉ែនិយាយមកថាអញរាល់ថ្ងៃអញស៊ីតែជើងមន់អាពួកអាកិច្បាញ់នោះមកសិមន់ទៅត្រីដុតទៅម៉ែនេះឯងហ្នឹងមិត្តភក្តិឯងហ្នឹងវិខួបហើយជាប្រចាំហើយគ្នានេះម្ដងមកកាលគ្នាមកម្ដងយើងលើកមុខលើកមាត់គ្រួសារយើងឲ្យគេស៊ីមាត់បាត់ឲ្យគេញ៉ាំមាត់បាត់វាមានកិត្តិយសកូនឯណាអត់មានកិត្តិយសណាទេឥឡូវឲ្យវាស៊ីប៉ុណ្្នឹងបានសាកប្រមាណអញបានទេគេទៅជាមាត់ហ្នឹងអ៊ំសាបាយអ៊ំអូយអត់ទេក្មួយតែហៅទៅអីគាត់ហូបហើយហីវាហៅឯងហូបហើយហីវាហៅឯងអាប្រពន្ធឯងហ្នឹងទៀតឲ្យឃើញក្មេងហៅអាហ្នឹងទៅស្ទាក់គេអត់ឲ្យហៅទៀតម៉ែម៉ែឯងយកខ្សែមួយចាប់ចងអ៊ំហ្នឹងមើលអត់ទៅទៅបដោយមកខ្សល់ហ្នឹងទៅទៅពួកម៉ាក់ពួកម៉ាក់ញ៉ាំពួកម៉ាក់កុំបបាក់មុខឪកុំបបាក់មុខឪនៅខាងមុខប្រុសបងាខ្ញុំប្រាប់មិត្តភ័ក្តិអាណាគេមិនសំដៅស្រីឬប្រុសឲ្យតែស្រឡាញ់រាប់អានគ្នាអញ
ញុំក្បាលហ្នឹងក្បាលហ្នឹងទៅញ៉ាំមកក្មួយកុំសំអីគាត់អេអេអញសុំក្បាលវាមកញ៉ាំញ៉ាំអូរត់ឯងក្បាលលេបក៏ដែរកាន់សិនអញភាកសាគ្នាសិនអានឹងក្បាលមន់មែនក្បាលអ៊ំអានឹងកាន់សិនអញភាកសាគ្នាសិនឯងចង់ស៊ីក្បាលហ្នឹងមែនអើវាកាច់ហើយហ្នឹងអើកាច់ក៏ដោយសុំវាមកញ៉ាំទៅញ៉ាំទៅញ៉ាំទៅអញញ៉ាំក្បាលមន់ហ្នឹងញ៉ាំឲ្យឃ្លានមកញ៉ាំអូយសភាពសភាពណាមិត្តភក្តិកូនពួកម៉ាក់ញ៉ាំពួកម៉ាក់អឺអឺតាគ្នាអត់ចេះញ៉ាំមន់ទេចេះញ៉ាំបាសៀអឺសំឡាញ់សំទោសសំទោសសំឡាញ់អូយវាល្មិចសំទោសវាអញជឿបើជឿទេមើលអញជឿបើប៉ែអីនេះមើលសំទោសញ៉ាំទៅក្មួយញ៉ាំទៅដូចសម្លាប់អញទាំងរស់ដូចសម្លាប់អញទាំងរស់អើយអញជឿបើជឿអញជឿបើប៉ែអំអំចង់ភាសាក្បាលខ្ញុំតន់ហូបណាអំបាទណាចូលវត្តទៅឯងលិតពេញមកមួតហើយអត់ទាន់ហៅទៀតទៅគាត់ចេះវាគ្រប់គ្រាន់ហើយប្រព័ន្ធហ្នឹងអូយឡាដោកន្លែងផ្សេងហើយឯដោសុំមិត្តភ័ក្រកូនឯងមើលទៅសង្ហាសង្ហាណាសង្ហាឲ្យគេណាស់ធំធំចាំថ្ងៃទៀតគូតែណាស់ធំត្រូវមែនឆប់គូនេះក៏ចូលក៏ចូលវានឹងគូខ្ញុំចូលច្បាស់ក៏ចូលគូច្បាស់គូចូលមកក៏ចូលឲ្យគូនឹងតែមួយណាឥឡូវចង់ស៊ីអីគេអាឡែងក៏ចូលវាណាក៏ចូលក៏ចូលគូតែក៏ចូលលើគូណាពូពូហួសពេលឯងពូដាក់ចូលអត់មកកណាត់បាត់ឯងក៏ចូលនឹងដាក់ចឹងមកអត់កណាត់បាត់ឯងប៉ែប៉ែអូអត់តាន់ហួសពេលកូនឯងកាច់ក៏ចូលឯឪមកហើយយកទៅហើយញ៉ាំហើយហ្នឹងអានោះក្មេងទីហ្នឹងវាឈឺលេបអានឹងបានបាត់អឺវាថាអញ្ចឹងចាំដល់ឆ្នាំអត់ទេឲ្យកញ្ជួយហើយយកទៅអីបាក់ក្មេងទៀមបាត់ហើយមិញនេះដឹងបាត់ហ្មងពួកដែរពួកម៉ាក់យើងវាមិនឃើញទេហើយនគរថ្ងៃធ្វើញ៉ោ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 មកដាក់ទៅអាជាតម្រងអញមើលសិនអញមើលសិនទឹកមាត់សើមក៏គុលអើយអញហើយអញណាចាំអារករកកន្លែងណាផ្សេងទៅឆ្ងាញ់លបោះខ្លួនអញចាំកន្លែងណាស្លាប់អូនស្លាប់ហ៎ស្លាប់ស្លាប់ឆ្វេងស្លាប់ស្ដាំអាស្លាប់ឆ្វេងក៏បានដាំអឺយកដាំយកដាំអឺទាំងពីរក៏បានណានិយាយក្មួយមាន់ហ្នឹងមាន់សែណាឥឡូវឆ្ងាញ់ណាស់ណាមាន់ឆ្ងាញ់ហ្នឹងមាន់សែហ្មងខ្លួនឯងមិនដាមិនទេមិនចេះតែមកក្បែរក្បែរកន្លែងគេចេះកន្លែងឯងមិនទៅមាន់ហ្នឹងអត់ឃើញមានស្លាប់ទេវាមិនដាល់ណាមាន់ហ្នឹងទៅឲ្យអត់ឃើញស្លាប់ទេវាមិនដាក់អាមាន់អត់ស្លាប់អូនបងបងសុំយកឲ្យពួកម៉ាក់បងមើលផ្លែតែវាជឿណ៎បងអត់មានទេអីនេះអត់មានទេជុំអត់មានទេថាអត់មានមានហើយយកវាអត់ឯងមិនទៅឯងធ្វើចឹងនេះយកវាមើលវាអត់ជឿអត់មានស្លាប់ទេអាស៊ីអីផ្សេងនោះអីមួនអត់ស្លាប់វាចេះរស់មិនកើតអាចឹងមកវាងាប់ហ្នឹងអូឥឡូវអាស៊ីអីផ្សេងទៅអីដល់ហើយអត់នេះខ្លួនមកណាផ្លូវឡូវហ្នឹងត្រីស្រែផ្លូវឆ្វេងផ្លូវស្ដាំត្រីស្រែដែរនេះមានមានក្បាលក្បាលអាចវាអីគេអូតណងនេះលេទឹកមួនលេទឹកមួនចាំហ្មងអូគេអើតែអញមានអារម្មណ៍ថាពួកឯងចាំស្ដាប់អញស៊ីអីឯងស៊ីនឹងហ្មងណាអឺហេមកណាចាំងពិបាកអញយ៉ាងម៉េចពួកឯងហ្នឹងម៉េចហ្នឹងបងអញអត់មត់អត់មត់ណាពួកម៉ាក់អញវាឈឺវាលេបកញ្ចោញមិនបាត់ហើយតែចិត្តបៀមណាអឺតែម៉េចឯងអញថាចង់ស៊ីស្លាប់ហើយហាត់ស្លាប់ណៃហេស្អីគេទុកមុខមកអញកូនមកទុកចាំមុខវានឹងតែឯងធ្វើអីវាមកគាត់បាត់ចាំមិនបាយនឹងគេណាគេមកមិនណាណាណាបាយអត់ប៉ែប៉ែមិញវាយឲ្យចេញកញ្ចក់មួយមើលពួកមិនអញហ្នឹងណាក្មួយក្មួយមកងើបឡើងងើបឡើងអត់បានទេឯងមក
ពីណាអើយប៉ាមិនបាយពុកម៉ាក់ខ្ញុំចាំបើពីណាហែងអីអាកូអស់ចាជាងកោម៉ាអូយបែងចង់ស៊ីកញ្ចោញបាត់កញ្ចោញស៊ីស្លាប់បាត់ស្លាប់អានេះវាវាវាដាក់អញមកធ្វើទរនកម្មអញមិនដឹងទោះហើយណាថ្ងៃជាមិនអញអញអីខ្ញុំពុកម៉ាក់ខ្ញុំចូលអញអញអញមកកាត់ធាក់ឯងទៅពេលហ្នឹងតើធ្លាក់កោតអីដឹងក្មួយបែមើលហោតនេះអូអានរោបានទេបើថាទៅពេលឯងនៅទៅប្រកាន់ចរិតចឹងទៀតខ្ញុំលែងលែងទៅយកអាណាយកវាមែនម៉ែលែងបើថាគេយកយកដែរហ្នឹងម៉ែលែងចោលម៉ែម៉ែម៉ែលែងចោលទុកនៅក៏មិនដឹងធ្វើអីទេពូម៉ាក់ខ្ញុំមិនដឹងយកយកកូនកូនការងារក៏មិនបើម៉ែឲ្យឪម៉ែលែងគ្នានោះអូនអូនឯងក៏ដឹងថាគាត់កំណត់ចឹងហើយអូនឯងបើឲ្យគាត់តាមដំណើរទៅណាអូនឥឡូវគេស្ដាប់ខ្ញុំដល់ខ្ញុំយកចាស់ទុំអូម៉ែមិនបាច់ទេក្បាលហីឯងក៏មកគាត់អញណាឈប់គ្នាពីរនាក់ណាឯងចង់ទុតែពួកម៉ាក់អញឯងអីគេណូណូពីប៉ះពណ៌ឡៃឡៃណាប៉ះឡៃណាពីច្រានអញណាម៉ាប៉ះអត់បានទេម៉ែមុំឡាញ់ម៉ែណាឥឡូវបានហើយណាបើថាតបិពមីឯងនៅតែចរិតអញ្ចឹងទៀតខ្ញុំនៅជាមួយមិនបានទេការងារក៏មិនធ្វើមួយថ្ងៃមួយថ្ងៃភឿនបនផឹកស៊ីផឹកស៊ីណាហើយឲ្យខ្ញុំធ្វើមិនខ្មិចណែកូនក្មុំក្មុំអស់ហត់ភៀវគេមកលេងអញ្ចឹងហ្នឹងហើយមកបំផាក់មកបំផាក់មាត់កូនចាណាឲ្យវាក្មុំវាក្មុំខ្លួនឯងហ្នឹងម៉ែសើថាពួកម៉ាក់ញុំហ្នឹងអីគេប្រុសអីណាណៃអាណាហ៊ានស្រឡាញ់លោកបើឪអញ្ចឹងអាណាហ៊ានចូលឥឡូវចេះទៅអំឯងបើថាគាត់ប្របាកយកគាត់រាក់មណ្ឌលកែប្រែយកទៅហើយហើយម៉ាក់អញចេះចេះទ្រាំកើតម៉ាក់កូនសាក់តែសាក់អីចូលខាងតោះលេងគ្នាទៅអីប្តីឯងទៅបើថាកែខ្ញុំនៅពួកឯងកែខ្លួនឥឡូវកែមិនកែកែអូយអាកែតើវាខ្ញុំអត់កែជាមួយបាទអរគុណច្រើនដែលសាប់ពេលវេលាខ្លីបើរឿងអផ្លៃសិនតែមកដល់ចប់រកកំផុសក៏ឆ្កងសូមមេត្តាខន្តីបើទោះផងដែរបាទសូមអរគុណ